អាម៉េចទេ គ្នាយើងកំពុងអង្គុយរងចាំហ្វុងអ៊ីការចេញវីដេអូបរៀនដាក់ម៉ូដាក់ skin កៅអៅ skin កភ្លើងហ្នឹងការចេញការចេញយូរម៉េះថាអត់ចេញចេញចេញស្អែកហ្នឹងឥឡូវអត់ឃើញចេញក្បាញ់យកស្អីឥឡូវដាច់ភ្លើងបាត់ហើយ hack ស្អីកើតគ្នាយើងមើលមើលក៏វីដេអូផុសទៅក៏វីដេអូចាស់ដែរគ្នាយកវីដេអូចាស់មកដាក់ចូលគ្នាតែគ្នាយើងគឺចូលដាក់ម៉ូតដល់កើតដោយសារដាច់ភ្លើងប៉ុន្តែអត់បញ្ហាគ្នាយើងទោះបីដាច់ភ្លើងក៏បងបរៀនគ្នាយើងកើតដែរដោយសារបងមានវីដេអូចាស់បរៀនចឹងអើយបងប្អូនដែលចង់រៀនដាក់ skin mode skin កៅហ្នឹងបងប្អូនធ្វើតាមលក្ខខណ្ឌលក្ខខណ្ឌរបស់ខ្ញុំស្រួលទេបងប្អូនទាំងគ្នាបងប្អូនគ្រាន់តែ like ឬ share វីដេអូនឹងម្នាក់មួយម្នាក់មួយរួចឲ្យបងបំបិនពាក្យថាអូនស្រឡាញ់បង អូអញទៅបាយបណ្ដោយតែជិះ និយាយលេងទេគ្នាយើងអើយបាច់គេបាច់ទេគ្រាន់តែជួយ like share បាច់ទៅកំបិតអូនស្លាច់បងខ្ញុំខ្លាចណាគេវាសង្សារពីប្រពន្ធអីប៉ះជាប់ប្តីគេឃើញអីកាប់ឯអាចាស់ក្បាលចយឲ្យឡើយគ្នាយើងបាច់ខមមិនទេគ្នាយើងគ្រាន់តែអ្នកនរគ្នា like share វីដេអូហ្នឹងឲ្យបងប្អូន join យកក្រុម Telegram របស់ខ្ញុំណាគ្នាយើងស្រាប់អើយព្រៀនគឺខ្ញុំព្រៀននៅក្នុងក្រុមរបស់ខ្ញុំដោយសារខ្ញុំព្រៀននៅលើវីដេអូក្នុង page អត់កើតទេគ្នាយើងខ្លាចប៉ះពាល់ដល់វីដេអូរបស់ខ្ញុំអញ្ចឹងណាគ្នាយើងអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេច join ចូលក្រុម Telegram របស់ខ្ញុំទៅគឺមកស្ទុះទៀតខ្ញុំនឹងតម្លាក់របៀបរៀនធ្វើអា hack mode skin កៅហ្នឹងបងប្អូនចូលរៀនធ្វើតាមនៅក្នុងក្រុមទៅហើយខ្ញុំសូមបញ្ជាក់គ្នាយើងដែលចង់រៀនក៏ដូចជាមើលវីដេអូហ្នឹងត្រូវតែ join ចូលក្រុមខ្ញុំដើម្បីរៀនក្រុម Telegram អ្នកនរគ្នាបើចេញមកអើយស្អីគេដូចអាអូនមួយនោះចេញមកប្រភ្លីភ្លើអឺខ្ញុំឲ្យចូលក្រុមរៀនទេក្នុងក្រុម Telegram របស់ខ្ញុំវាលេងអត់ចូលទេដល់ហើយវាខមមិនអឺវា chat មកជេរខ្ញុំគ្នាយើង chat ចេញដល់វីដេអូបរៀនបរៀនអត់ឃើញបរៀនអាក្បាញ់បរៀនក្បាលអីបើអញបរៀនក្នុងក្រុមអាក្បាញ់អាណារៀនក្នុងវីដេអូអាឡានបុក ហើយខ្ញុំសូមបញ្ជាក់ទៅកាន់បងប្អូនទាំងអស់គ្នាម្ដងទៀតសម្រាប់បងប្អូនដែលចង់រៀនដាក់ mode ក៏ដូចជា hack skin hack ពេជ្រ hack skin កៅអៅ skin កំភ្លើងបែបនេះអញ្ចឹងណាដោយហៅកាត់ហៅ Free Fire Collect អញ្ចឹងគ្នាយើងអញ្ចឹងបងប្អូនដែលចង់រៀនកុំភ្លេច join ចូលក្រុម Telegram របស់ខ្ញុំនៅក្នុង comment ណាបងប្អូនទាំងអស់គ្នាបងប្អូនគ្រាន់តែ join ចូលម្នាក់មួយម្នាក់មួយចាំដែលខ្ញុំតម្លាក់វីដេអូបរៀនឲ្យបងប្អូនទាំងអស់គ្នារៀន hack អាបែបហ្នឹងអញ្ចឹងណាគ្នាយើងឲ្យស្រាប់បរៀនខ្ញុំនឹងតម្លាក់បងប្អូនទាំងអស់គ្នានៅម៉ោង3វីដេអូបរៀនបងប្អូនទាំងអស់គ្នាហើយខ្ញុំសូមបញ្ជាក់ទេទៅកាន់បងប្អូនដែលមើលវីដេអូនោះដល់ចប់កុំភ្លេចមើលវីដេអូនោះដល់ចប់ផងដើម្បីឲ្យដឹងកុំឲ្យចេញមកប្រភ្លីប្រភ្លើ chat មកជេរគេអត់ដឹងហេតុផលអត់មើលវីដេអូអត់ចប់ដល់អញ្ចឹងអត់ដឹងរឿងឯងអញ្ចឹងជួយមើលវីដេអូនោះដល់ចប់ផងហើយវីដេអូក៏ក៏ប៉ុនមានតែប៉ុណ្្នឹងដែរបងប្អូនដល់គ្នាអឺសម្រាប់បងប្អូនដែលមើលវីដេអូហ្នឹងហើយកុំភ្លេចជួយនឹង like share ផងណាគ្នាយើងហើយសម្រាប់បងប្អូនដែលមកថ្មីកុំភ្លេចជួយ follow page ខ្ញុំម្នាក់មួយម្នាក់មួយផងក្តៅពេកឈឺកចងាប់និយាយចង់កើគ្នាយើងចឹងបងប្អូនអរគ្នាកុំភ្លេច share ពី3ផងណាគ្នាយើងអរគុណច្រើនអឺភ្លេចប្រាប់បងប្អូនសម្រាប់បងប្អូនដែលចង់រក website ដែលដាក់ពេជ្រទៅសុវត្ថិភាពក៏ដូចជាតម្លៃសមរម្យត្រូវអត់កុំភ្លេចជាមួយ website Flip Store ណាគ្នាយើងស្រាប់ link នៅលើ comment ដាក់ពេជ្រនៅកន្លែងគាត់គឺសុវត្ថិភាពខ្លាំងមែនទែនក៏ដូចជាអត់ប៉ះពាល់ដល់ account និងអត់បាត់ពេជ្រទេបងប្អូនទាំងអស់គ្នាអរគុណច្រើន bye bye.